ជួយលោកបងប្អូនអ្នកខេត្តបាត់ដំបងសូមស្នំប៉ុនតិចណាសូមបងប្អូនកុំឈប់គ្នាអីណាព្រោះថាយើងហួរនៅទៅលើទឹកដីខ្មែរដូចគ្នាទេអញ្ចឹងកុំឈប់គ្នាអីហើយណាមួយខ្ញុំក៏ជាអ្នកកំពុងចាមដែរអញ្ចឹងទាំងអស់គ្នាជាកំពុងចាមក៏ដូចជាខ្ញុំដូចគ្នាអញ្ចឹងខ្ញុំក៏មានខឹងអីដែរខ្ញុំមកដាក់កាត់លេលេទៅលេងត្រូវអស់ជិត100សាអ្នកគាត់ហ្នឹងឲ្យខ្ញុំទិញកាគាត់ចាញ់ស្អាតមែនចាញ់ធ្វើផលិតផលឯគេស្អាតមែនបើវ៉ាសិនថាអូសួរអីទាំងអស់គ្នាហ្នឹងហើយអ្នកគាត់ចង់ដឹងថាហេតុអីបើមុខខ្ញុំជាមួយនឹងកញ្ញាសាឌីស្អាតគឺខ្ញុំជាមួយនឹងកញ្ញាសាឌីផលិតផលនេះណាគឺមានណៃគ្រីមមានសាន់ស្ទ្រីនជាមួយនឹងហ្វូមគឺខ្ញុំលក់ខ្លួនឯងផ្ទាល់ហើយក៏ខ្ញុំផលខ្លួនឯងផ្ទាល់ដែរមកឈុតនឹង60បើចង់បានតែលេខទូរស័ព្ទខ្លួនហ្នឹងមកណាបងដែរអូនចូលចិត្តបានទេគាត់ក្មេងណាស់ហើយខ្ញុំឡងចាស់ហ្នឹងឲ្យគាត់ថាលេខក្មេងអត់មាត់ទេចំណាយគេថាយើងអត់មាត់នំដើរលេងផងនំញ៉ាំអីផងអូយើងចង់យកលុយប៉ុណ្ណឹងមកទិញទឹកចិត្តខ្ញុំមែនមែនចឹងទេមែនចឹងទេមិនគេមែនយើងមួយទេចាំបើគេប្រាប់ហើយថាគេនិយាយយើងបេះដូងហើយរយបងកើតមិនតន់ Here រៀនខោចំនួនអូនមិនស្នេហ៍បងទេតែគូគេខ្លាំងហើយគាត់គ្នាមួយខ្សែសំខាន់ផ្លូវជីវិតនឹងខ្វែងខ្វាត់វែងម្លែងគ្មានផ្លូវស្ទប់ទេត្រជាក់ក្តៅយ៉ាងណាក៏ខ្ញុំត្រូវតាមចេះមើលថែគ្នារៀងអញមកទៀតហើយព្រៃផងអីធំមិនបានធ្វើដល់អញកូនវាអីអានាបើដល់អញអានាកូនអញហ៎ខ្លួនឯងនឹងអត់ញញឹមនេះអើយ